សូមជូនរឿងដំឡង7សណ្ដានដកស្រង់ចេញពីប្រជុំរឿងព្រេងខ្មែរកាលពីព្រេងនាយមានប្តីប្រពន្ធ2នាក់នាំគ្នាទៅសួរសុខទុក្ខបងប្អូននៅឯភូមិត្រៃសណ្ដែកដើរដើរទៅប្រទះនឹងអាដំឡង7សណ្ដានកំពុងតែទឹមគោភ្ជួរស្រែបុរសប្តីប្រពន្ធនោះសួរថាអ្នកអើយអ្នកផ្លូវណាកាត់ត្រង់ទៅលើភូមិព្រៃសណ្ដែកត្បិតខ្ញុំខានមកយូរឆ្នាំហើយមិនដឹងជាផ្លូវណាកាត់ទៅឲ្យត្រង់កូនក្រោលបង្គោលស្នឹងអាក្រហមមួយនេះម្ដាយក្មេងគាត់ចែកឯអាស្នែងឪអញគាត់ឲ្យអញមិនលួចកោរបស់អាណាមកទំទេឯបរោះប្រៃប្រពន្ធដែលសួរផ្លូវនោះលឺហើយនិយាយគ្នាថាអ្នកនេះយើងសួរផ្លូវគាត់គាត់និយាយពីកោហើយស្ដីគំរូគំរើយឲ្យយើងផងណាហើយយើងកុំខ្ចីសួរវាយូរឆាប់គង់តែនឹងទៅដល់ផ្ទះបងប្អូនមិនខានហើយក៏បណ្ដាលគ្នាហោះទៅឯអាដំឡង7សណ្ដាននោះក៏ខំជួស្រែមិនឈប់ដល់ពេលថ្ងៃជិតត្រង់មេដំឡង់ជាប្រពន្ធក៏ទូលបាយទៅឲ្យប្ដីបរិភោគលុះទៅដល់ក៏ដាក់ល្អីបាយក្រោមម្លប់ឈើនៅនឹងភ្លឺស្រែប្តីឃើញប្រពន្ធយកបាយមកឲ្យក៏ឈប់ជួស្រែហើយក៏បរិភោគបាយនិយាយទាំងខឹងប្រាប់ទៅប្រពន្ធថាមានបុរសប្តីប្រពន្ធមិនដើរគ្នាមកហើយចោទប្រកាន់ថាខ្ញុំលួចកោគាត់ឯកោមួយនឹមនេះប្រកាសណាស់ជាគេម៉ែឪចែកឲ្យមកទេប្រពន្ធឃើញមាត់ប្តីនិយាយមហោបមហោបនឹកស្មានថាប្តីស្ដីបន្ទោសឲ្យខ្លួនស្រាប់តែខឹងហើយឆ្លើយតបទៅវិញថាខ្ញុំគិតថាប្តីមកជួស្រែតាន់ថ្ងៃត្រង់ខំប្រញាប់ប្រញាទូបាយមកឲ្យញ៉ាំឥឡូវទៅជាថាឯងមានសហាយខ្ញុំសហាយនឹងឈ្មោះអ្នកណាគាត់រោមុខឲ្យឃើញមកឯប្តីមិនទាន់បានពោមបាយអស់មួយកូនល្អីប្រពន្ធថាអ្វីក៏មិនលឺផងលោកប្តីបរិភោគរួចប្រពន្ធកន្ត្រាក់យកល្អីប្តីក៏សួរថាឯងមានការអ្វីឯផ្ទះបានជាប្រញាប់ម្ល៉េះប្រពន្ធថាខ្ញុំមកជាប្រាប់ម៉ែឪខ្ញុំមិនខានហើយក៏កណ្ដៀតល្អីត្រឡប់ទៅផ្ទះជួបនឹងម្ដាយនិយាយទាំងខឹងមុខក្រហមប្រាប់ម្ដាយថាកូនប្រសាម៉ែឯងគាត់ល្អហើយខ្ញុំទូលបាយទៅឲ្យហូបដាក់ល្អីស្ទើរមិនទាន់គាត់ស្ដីឲ្យខ្ញុំថាមានសហាយចំណែកម្ដាយនោះខឹងឡើងញ័រខ្លួនហើយនិយាយថាហងឯងដូចនេះទេតើបានជាមុខក្រហមអញថាកូនថាចៅបានជាចាំផ្ទះឲ្យវាឥឡូវវាថាឯងលួចថ្នាំវាយកទៅដោដងមែនអត់ដល់ធានហើយឯងក្រោយក្រោយកុំនិយាយដូចនេះមិនត្រូវទេសូម្បីតែថ្នាំមួយឆ្នុកក៏អញមិនបានលួចយកផងបើទុកជាអញយកមែនម្ដាយនឹងកូនមិនត្រូវហងឯងពោលឲ្យអញខ្មាស់គេទេចាំឪហងឯងមកអញប្រាប់ឲ្យជេរវាយប្រដៅឯងមិនខានលុះយូរបន្តិចប្ដីមកពីកាប់បង្គោលធ្វើរបងបង្ការមិនឲ្យគោក្របីចូលស៊ីសំណាបសន្ទូងប្រពន្ធនិយាយប្រាប់ប្ដីថាកូនស្រីយើងវាយកបាយទៅឲ្យប្ដីខ្ញុំចាំផ្ទះឲ្យវាលុះមកវិញវាថាខ្ញុំជាម្ដាយនេះលួចថ្នាំវាដោដងខ្ញុំខឹងណាស់ប្ដីស្ដាប់មិនឮខឹងនឹងប្រពន្ធក៏ចេះថាមេចៅក្រហមហងឯងប្រច័ណ្ឌអញអ្វីម្ល៉េះអញមានស្លៀកពាក់តែងតួដើរលេងចង់ស្រីឯណាអញទៅកាប់ឈើធ្វើបង្គោលរបងទីតាអញអត់តែម្ដងនេះក្រោយក្រោយបើហងឯងនៅតែស្ដីប្រច័ណ្ឌអញទៀតមុខជាអញធាក់ដួលនៅទាំងចំហមិនខានហាមប្រពន្ធហើយក៏បរិភោគបាយរួចទៅចង់សន្ទូចបានត្រីត្រឡប់មកផ្ទះវិញវេលាថ្ងៃល្ងាចប្រពន្ធក៏ធ្វើត្រីស្លនឹងអាំងឲ្យប្ដីបរិភោគខ្លះរំលែកទុកប្រខ្លះដើម្បីនឹងធ្វើសម្រាប់យកទៅប្រគេនលោកកូននៅឯវត្តនឹងកូនប្រុសតូចម្នាក់ឲ្យនៅរៀនអក្សរជាមួយនឹងលោកបងនោះ
លោកព្រឹកឡើងក្រោយនោះដាំបាយដួសដាក់ចានមានម្ហូបពីល្ងាចស្រាប់ទូយកទៅដល់កត់ប្រគេនលោកកូនហើយនិយាយថាខ្ញុំព្រះករុណារលឹកលោកកូនណាស់មួយទៀតប្អូនតូចវារៀនអក្សរក្រនបាទេលោកកូននោះក៏បានប្រាប់ថាចម្រើនពរញោមអាត្មាសពថ្ងៃនេះកំពុងស្រឡាញ់សិលភ្នោះអាត្មាមិនសឹកទេម្ដាយក៏ហៅកូនតូចដែលនៅបំរើបងនោះថាអើយអានាងលាលោកបងទៅផ្ទះនឹងម្ដាយបានមួយថ្ងៃសិនត្បិតឪពុកឯងរលឹកណាស់កូនតូចក៏ឆ្លើយប្រាប់ម្ដាយថាត្រីងារលោកបងនៅពីកន្ទុយទុកក្នុងកត់ពេលល្ងាចខ្ញុំយកពីចម្រៀកដុតហូបបាយដែលសល់ពីលោកឆាន់ពេលព្រឹកនោះឯលោកសង្ឃដែលគង់នៅចិត្តកត់ទាំងប៉ុន្មានបានឮម្ដាយនិងកូននិយាយតែដោយខ្លួនមិនទទួលសំរងគ្នាដូច្នោះលោកទាំងអស់ទប់មិនបានក៏សោយត្រហឹងអឹងកងឧបាសិកានោះក៏សំពះលាកូនត្រឡប់ដល់ផ្ទះវិញហើយលុតជង្គង់ជូនបនប្តីថាខ្ញុំជូនបនអ្នកផងប្តីក៏បានឆ្លើយថាអើអញឃើញបាយសម្លខអាំងភួរទុកនៅនឹងសង្រែកអញស៊ីអស់ទៅហើយប្រពន្ធក៏មើលមុខប្តីឯប្តីមើលមុខប្រពន្ធព្រិចភ្នែកម៉ក់ម៉ក់ធ្វើវាហីតែដោយខ្លួនលុះយូរបន្តិចស្រាប់តែប្អូនស្រីបង្កើតខាងប្តីនៅភូមិដតីឆ្ងាយមកដល់បានផ្លែពងរោមួយផ្ទិលនិងស្លឹកប្រោះស្វាយមួយសំណុំមកផ្ញើបងហើយនិយាយសួរបងថាបងបានភ្ជួររាស់ដកស្ទូងបានស្រែប៉ុន្មានហើយបងទាំងប្តីប្រពន្ធឆ្លើយប្រាប់ទៅប្អូនស្រីវិញថាអឺល្មមទុកដាក់ឲ្យវាមានប្តីទៅចោះតែមើលទៅកុំឲ្យតែចេះលេងបៀផឹកស្រាជក់អាភៀនឲ្យសោះប្អូនស្រីស្ដាប់មិនលឺទៀតក៏ប្រាប់ទៅបងទាំងពីរអ្នកថាខ្ញុំស្ដាយត្រឡាចខ្ញុំមួយត្រើងណាស់កំពុងតែផ្កាក្តឹបតូចតូចស្រាប់តែមេជ្រូកវាទៅឈ្មោះគល់ដាច់ងាប់អស់បងទាំងពីរអ្នកក៏ឆ្លើយនឹងហើយល្មមទៅផ្ទះក៏ទៅចោះល្ងាចណាស់ហើយក្រែងកូនវាយំរោគប្អូនស្រីនោះក៏ត្រឡប់ទៅផ្ទះវិញព្រោះអ្នកទាំង7អ្នកគឺបុរសស្ត្រីប្តីប្រពន្ធម្ដាយឪពុកលោកភិក្ខុកុមារជាកូននិងប្អូនស្រីសុទ្ធតែថ្លង់និយាយមិនចោះសំរងគ្នាបានជារឿងនេះគេហៅថារឿងដំឡង7សណ្ដានអត្ថន័យសំខាន់នៅក្នុងរឿងនេះស្ដាប់មិនតន់ជាក់កុំអាចញាក់ចិញ្ចើមសូមអរគុណប្រិយមិត្តទាំងអស់គ្នាដែលបានទស្សនា Channel យើងខ្ញុំមានលក់សៀវភៅរឿងនិទានល្អល្អដែលសរសេរឡើងថ្មីដោយអ្នកនិពន្ធនិងផ្ដល់ជាគតិអប់រំដល់អ្នកអានជាពិសេសប្អូនប្អូនកុមារដោយភ្ជាប់នៅជាមួយរូបភាពស្អាតស្អាតមានភាសាខ្មែរអង់គ្លេសនិងតម្លៃសមរម្យដូចជារឿងគិតដល់ពេលណារឿងអរិយក្នុងសៀវភៅរឿងជាងចម្លាក់និងឈើពុករឿងបងប្អូនទាំងពីររឿងធីតាក្តាមបាត់ទៅណារឿងក្រោមម្លប់ដើមឈើធំរឿងក្រោមដំបូលតែមួយរឿងលពៅឡើងត្រឹងនិងរឿងនិទានផ្សេងៗជាច្រើនទៀតបាទលោកអ្នកមានចំណាប់អារម្មណ៍សូមធ្វើការទំនាក់ទំនងមកកាន់លេខដែលមាននៅខាងក្រោមឬក៏តាក់ទងមកកាន់ Facebook Page សឿនគន្ធារបស់នាងខ្ញុំផ្ទាល់សូមអរគុណ